លេនីនត្រូវបានគេចាត់ទុកថាជាអ៊ីស្រាជនដ៏មានឥទ្ធិពលមួយរូបហើយក៏ជាអ្នកនយោបាយដ៏ជំរុញចម្រាស់មួយផងដែរនៅក្នុងសតវត្សរ៍ទី 20លេនីនគឺជាស្ថាបនិកនៃបក្សកុម្មុយនីស្តរុស្ស៊ីជាមេដឹកនាំនៃបដិវត្តន៍បុលស៊ីវិកឆ្នាំ1917ដល់1917និងជាប្រមុខដឹកនាំទី1នៃសហភាពសូវៀតលេនីនមានឈ្មោះកំណើតថាវ្លាឌីមៀអ៊ីលីចអ៊ូលីយ៉ាណូវកើតនៅឆ្នាំ1911ហើយគេប្រសិទ្ធនាមថាក្រុងអ៊ូលីយ៉ាណូវ
Ulyanov គឺជាកូនទី3ក្នុងចំណោមបងប្អូន6នាក់នៃគ្រួសារមួយដែលឪពុកម្ដាយសុទ្ធតែជាអ្នករៀនសូត្រមកខ្ពង់ខ្ពស់ Lenin ផ្ទាល់ក៏ត្រូវបានគេស្គាល់ថាជាក្មេងដែលរៀនពូកែចូលចិត្តអានហើយបានជាប់ឈ្មោះជាសិស្សឆ្នើមពីរៀននៅវិទ្យាល័យក៏ប៉ុន្តែនៅពីក្មេង Ulyanov ក៏បានជួបប្រទះនឹងហេតុការណ៍ដ៏គួរឲ្យសោកសៅជាច្រើនផងដែរជាពិសេសគឺការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរដែលជាកត្តាដ៏ចម្បងមួយដែលក្រោយមកជំរុញឲ្យ Ulyanov ខ្លាចខ្លួនទៅជាមេដឹកនាំបដិវត្តប្រឆាំងនឹងរបបរាជានិយមរុស្ស៊ីហេតុការណ៍ដែលមានផលប៉ះពាល់ខ្លាំងជាងគេដល់បុគ្គលិកលក្ខណៈរបស់ Ulyanov គឺនៅពេលដែលបងប្រុសរបស់គាត់ត្រូវគេចាប់ខ្លួននឹងការទោសប្រហារជីវិតនៅឆ្នាំ1887ពីបទថាបានរួមគំនិតក្នុងការរៀបចំផែនការធ្វើឃាតអធិរាជរុស្ស៊ីនៅឆ្នាំដែលបងប្រុសត្រូវគេប្រហារជីវិតUlyanov ទៅនឹងបានចោះឈ្មោះចូលរៀនផ្នែកច្បាប់នៅសាកលវិទ្យាល័យក៏ប៉ុន្តែរៀនបានតែមួយឆមាសក៏ត្រូវបានគេលុបឈ្មោះចេញពីសាលាវិញដោយសារតែគាត់បានចូលរួមនៅក្នុងចលនាបដិកម្មនិស្សិតចាប់ពីពេលនោះហើយដែល Ulyanov ដោះគំនិតប្រឆាំងនឹងរបបរាជានិយមរុស្ស៊ីកាន់តែខ្លាំងហើយព្រមទាំងបានដកចិត្តនឹងទ្រឹស្ដីកុម្មុយនីស្តរបស់ទស្សនវិទូអាល្លឺម៉ង់ឈ្មោះ Karl Marx នៅឆ្នាំ1892ក្រោយពីបានបញ្ចប់ការសិក្សាផ្នែកច្បាប់Ulyanov ក៏បានប្រកបរបរជាមេធាវីដែលមានអតិថិជនភាគច្រើនគឺជាកសិករក្រីក្រអាជីពជាមេធាវីនេះបានធ្វើឲ្យ Ulyanov កាន់តែមានគំនិតតូទុនទៅរកមនោគមវិជ្ជាកុម្មុយនីស្តកាន់តែខ្លាំងឡើងថែមទៀតដោយសារតែគាត់បានមើលឃើញកាន់តែច្បាស់នៅពីអយុធធរនៃប្រព័ន្ធតុលាការរុស្ស៊ី Ulyanov ក៏បានប្រឡូកចូលទៅក្នុងសកម្មភាពសម្ងាត់ក្នុងការធ្វើបដិវត្តប្រឆាំងនឹងរាជានិយមរុស្ស៊ីហើយនៅឆ្នាំ1901ក៏បានបដូរឈ្មោះពី Ulyanov មក Lenin ដើម្បីបិទបាំងពីការតាមប្រម៉ាញ់របស់អាញាធរនៅក្នុងសកម្មភាពប្រឆាំងនៅរដ្ឋាភិបាលនេះ Lenin ត្រូវបានអាញាធរចាប់និរទេសខ្លួនឲ្យទៅរស់នៅក្នុងតំបន់ Siberia អស់រយៈពេល3ឆ្នាំក៏ប៉ុន្តែក្រោយពីបានរួចខ្លួនមកវិញ Lenin បានប្រឡូកចូលទៅក្នុងសកម្មភាពបដិវត្តកាន់តែខ្លាំងជាងមុនរហូតបានជាប់ឈ្មោះទៅក្នុងចំណោមជួរថ្នាក់ដឹកនាំនៃបក្សពលកររុស្ស៊ីក៏ប៉ុន្តែដោយមានចំនួននៅក្នុងបក្សនៅឆ្នាំ1912ក្រុមរបស់លេនីនក៏បានបដិខ្លួនទៅបង្កើតជាចលនាបដិវត្តថ្មីមួយទៀតដែលប្រកាន់នូវគំនិតដាច់ខាតថាដើម្បីបង្កើតសង្គមរុស្ស៊ីមួយយុត្តិធម៌គឺចាំបាច់ត្រូវតែបំបត្តិចោលឲ្យអស់នៅវណ្ណៈសក្តិភូមិហើយប្រគល់អំណាចទៅឲ្យកម្មករនិងកសិករជាអ្នកគ្រប់គ្រងដោយផ្ទាល់វិញក្រោយមកទៀតនៅក្នុងអំឡុងសង្គ្រាមលោកលើកទី1លេនីនដែលក្រោយពីត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារអស់មួយរយៈពេលខ្លីក៏បានរត់ចេញពីរុស្ស៊ីហើយមានរទេះខ្លួនទៅរស់នៅក្នុងប្រទេសស្វីសក៏ប៉ុន្តែនៅទីនោះលេនីននៅតែបន្តធ្វើសកម្មភាពប្រឆាំងនឹងរបបដឹកនាំបែបមូលធននិយមនិងចក្រពត្តិនិយមដែលបានសរសេរសៀវភៅមួយនៅឆ្នាំ1916ដែលបានលើកឡើងថាសង្គ្រាមវាគឺជាលទ្ធផលនៃមូលធននិយមអន្តរជាតិនៅឆ្នាំ1917នៅពេលដែលរុស្ស៊ីត្រូវទទួលរងការខូចខាតខ្លាំងដោយសង្គ្រាមលោកលើកទី1ចលនាប្រឆាំងនៅរដ្ឋាភិបាលរុស្ស៊ីក៏បានរៀបដាលទៅជាចលនាបដិវត្តគឺបដិវត្តខែកុម្ភៈហើយឈានទៅធ្វើការផ្ដួលរំលំស្ដេចសារនីកូឡាទី2ប្រមាណជាមួយខែក្រោយបដិវត្តលេនីនដែលនៅពីនោះមានការជួយជ្រោមជ្រែងពីអាល្លឺម៉ង់ក៏បានបញ្ឈប់ការនិរទេសខ្លួននៅស្វីសហើយធ្វើដំណើរវិលត្រឡប់មកក្នុងប្រទេសរុស្ស៊ីវិញនៅពីនោះអាល្លឺម៉ង់ជួយលេនីនដោយសារតែអាល្លឺម៉ង់មើលឃើញថាលេនីនគឺជាអ្នកប្រឆាំងនឹងការដែលរុស្ស៊ីប្រឡូកខ្លួនចូលទៅក្នុងសង្គ្រាមលោកដូច្នេះអាឡឺម៉ង់រំពឹងថាលេនីនអាចនឹងធ្វើឲ្យអន្តរាគមន៍របស់កងទ័ពរុស្ស៊ីនៅក្នុងសង្គ្រាមលោកលើកទី1ត្រូវធ្លាក់ចុះខ្សោយនៅពេលវិលត្រឡប់មកដល់រុស្ស៊ីវិញភ្លាមលេនីនបានចាប់បានធ្វើការប្រឆាំងនៅរដ្ឋាភិបាលបណ្ដោះអាសន្នរុស្ស៊ីដែលកើតចេញពីបដិវត្តខែកុម្ភៈប៉ុន្មានខែក្រោយមកទៀតលេនីនបានដឹកនាំចលនាបដិវត្តថ្មីមួយទៀតគឺបដិវត្តបុលស៊ីវិកឬបដិវត្តខែតុលាដែលតាមពិតត្រូវបានអ្នកប្រវត្តិសាស្ត្រចាត់ទុកថាជារដ្ឋប្រហារទម្លាក់រដ្ឋាភិបាលបណ្ដោះអាសន្នហើយបង្កើតរបបកុម្មុយនីស្តមួយចំនួនវិញដោយមានលេនីនជាប្រមុខដឹកនាំក្រោយបដិវត្តខែតុលា
រុស្ស៊ីត្រូវធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលអរយៈពេលបីឆ្នាំដែលនៅក្នុងអំឡុងពេលនោះលេនីនបានប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីកម្ចាត់អ្នកប្រឆាំងនឹងបដិវត្តន៍ដែលក្នុងនោះមានប្រជាជនស៊ីវិលរាប់សិបម៉ឺននាក់ត្រូវបានប៉ូលីសសម្ងាត់របស់លេនីនដែលគេហៅថាឈីកាចាប់យកទៅធ្វើទារុណកម្មសួរចម្លើយនិងសម្លាប់ចោលដោយគ្មានការជំនុំជម្រះទោសនៅទីបំផុតគឺលេនីនជាអ្នកទទួលជោគជ័យក្នុងសង្គ្រាមស៊ីវ
ត្រូវប្រឈមមុខនឹងវិបត្តិសេដ្ឋកិច្ចនិងសង្គមយ៉ាងធ្ងន់ធ្ងរដែលបង្កឡើងដោយការខូចខាតដល់បន្សល់ទុកពីសង្គ្រាមលោកលើកទី1ផងនិងពីសង្គ្រាមស៊ីវិលនៅក្នុងប្រទេសខ្លួនឯងផងភាពក្រីក្រនិងគ្រោះអត់ឃ្លានបានកើតមានឡើងនៅស្ទើរតែគ្រប់ទីកន្លែងហើយនៅទីបំផុតទៅគឺដល់វេនលីនីនវិញម្ដងដែលត្រូវប្រឈមមុខនឹងចលនាបះបោររបស់ប្រជាជនប្រឈមមុខនឹងបាតកម្មនិងកូតកម្មដែលកើតមានឡើងនៅស្ទើរតែគ្រប់ទ
ហើយបានបង្ខំឲ្យប្រជាជនត្រូវតែលក់ស្រូវជូនរដ្ឋដោយការពីមុនហើយបានចំហអឲ្យមានការលក់ដូរផលិតផលកសិកម្មនៅលើទីផ្សារសេរីវិញនៅឆ្នាំ1954ហើយមកហើយទីលីនបានធ្លាក់ខ្លួនឈឺដោយជំងឺកាំងបេះដូងរហូតត្រូវពីការមួយចម្រៀងខ្លួនហើយត្រូវដកខ្លួនចេញពីកិច្ចការដឹកនាំប្រទេសជាប្រចាំថ្ងៃថ្នាក់ក្នុងស្ថានភាពសុខភាពដែលចេះតែធ្លាក់ដុនដាបពីមួយថ្ងៃទៅមួយថ្ងៃលីនចាប់បានបារម្ភអំពីអនាគតរបស់សហភាពសូវៀត នៅក្រៅពេលដែលលោកសាបាតើកាន់តែគិតលីនកាន់តែមើលឃើញថាបកគូមីនីសនៅរដ្ឋាភិបាលសូវៀតនៅពេលនោះចាប់ផ្ដើមដើរកាន់តែធៀបចាក់ឆ្ងាយពីគោលដៅបដិវត្តន៍នៅដើមឆ្នាំ1954បំភៃ3លីនបានរៀបចំសរសេរសម្បត្តិបណ្ដាំចុងក្រោយមួយហើយបានបង្ហាញនៅវេបដិសេរីចំពោះរបៀបដឹកនាំតាមបែបផ្ដាច់ការព្រមទាំងបានស្នើឲ្យបកគូមីនីសនៅរដ្ឋាភិបាលសូវៀតរៀបចំធ្វើកំណែទម្រង់លើរបៀបដឹកនាំរបស់ខ្លួន នៅក្នុងសម្បត្តិបណ្ណាមនោះលីនីនក៏បានបង្ហាញនៅក្តីព្រួយបារម្ភផងដែរថាស្តាលីនដែលនៅពេលនោះជាលេខាបកគូមីនីសបានប្រមូលផ្តុំអំណាចយកមកក្តាប់ក្តាប់ក្នុងដៃតែឯងច្រើនពេកដែលអាចនឹងបង្កគ្រោះថ្នាក់ដល់ប្រជាជាតិទៅថ្ងៃអនាគតហើយលីនីនបានស្នើឲ្យបកគូមីនីសដកស្តាលីនចេញពីតំណែងជាលេខាបកលីនីនគ្រោះនឹងឲ្យគេយកសម្បត្តិបណ្ណាមនេះទៅអាននៅក្នុងសម័យរបស់បកក៏ប៉ុន្តែសម័យមិនទាន់មកដល់ផងលីនីនត្រូវកាំង
ីក៏មិនកើតប្រមាណជាចិត្ត10ខែក្រោយមកទៀតលីនីនត្រូវការមេដូងសាជាថ្មីម្ដងទៀតដែលជាលើកចុងក្រោយហើយលោកទទួលមរណភាពនៅថ្ងៃទី21ខែមករាឆ្នាំ1924សាកសពរបស់ស្ថាបនិកនៃបកកុម្មុយនីស្តរុស្ស៊ីរូមនេះត្រូវបានគេរក្សាទុករហូតមកទល់នឹងពេលបច្ចុប្បន្ននៅឯទីលានក្រហមនៅក្នុងទីក្រុងមូស្គូជាទូទៅនៅពេលណាដែលគេនិយាយដល់បដិវត្តន៍នៅចិនគេច្រើនទៅនាំគ្នាគិតទៅដល់បដិវត្តន៍កុម្មុយនីស្តដឹកនាំដោយម៉ៅសេតុងនៅឆ្នាំ1949និងនៅចន្លោះពីឆ្នាំ1966ដល់ឆ្នាំ1976តែតាមការពិតនៅចិនក៏ដូចជានៅរុស្ស៊ីដែរបដិវត្តន៍កុម្មុយនីស្តគ្រាន់តែជាជំហានបន្ទាប់ដែលកាត់ឡើងក្រោយពីមានបដិវត្តន៍ដើមមួយទៀតគឺបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនៅរុស្ស៊ីបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនិងបដិវត្តន៍កុម្មុយនីស្តមានគណនីគ្នាតែប្រមាណជា8ខែប៉ុណ្ណោះគឺបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនៅខែកុម្ភៈនិងបដិវត្តន៍កុម្មុយនីស្តនៅខែតុលាឆ្នាំ1917ចំណែកនៅចិនវិញបដិវត្តន៍ទាំងពីរនេះមានគណនីគ្នារហូតដល់ទៅប្រមាណជា38ឆ្នាំអូគឺបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមចិនបានកើតមានឡើងតាំងពីឆ្នាំ1911បដិវត្តឆ្នាំ1911គឺជាលទ្ធផលនៃការធ្លាក់ចុះដុនដាបនៃរាជវង្សឈិញរបស់ពួកម៉ាន់ជូដែលបានគ្រប់គ្រងប្រទេសចិនចាប់តាំងពីឆ្នាំ1644ក្រោយពីបានផ្ដួលរំលំរាជវង្សមិញរបស់ជនជាតិហាននៅក្នុងអំឡុងសតវត្សទី19នៅពេលដែលបណ្ដាប្រទេសលោកខាងលិចស្គាល់នូវភាពរីកចម្រើនតាមរយៈបដិវត្តឧស្សាហកម្មចិនវិញត្រូវធ្លាក់ដុនដាបដោយរាជវង្សឈិញត្រូវប្រឈមមុខនឹងបញ្ហាធំធំជាច្រើននៅក្នុងស្រុករាជវង្សឈិញត្រូវប្រឈមមុខនឹងចលនាទាមទារឲ្យធ្វើកំណែទម្រង់របៀបដឹកនាំរដ្ឋចំណែកពីខាងក្រៅប្រទេសវិញចិនត្រូវប្រឈមមុខនឹងការឈ្លានពានលុកលុយពីបរទេសជាពិសេសពីប្រទេសលោកខាងលិចនៅឆ្នាំ1840សង្គ្រាមធំមួយបំផ្ទុះឡើងរវាងចិននិងអង់គ្លេសដែលគេឲ្យឈ្មោះថាសង្គ្រាមអាភៀនសង្គ្រាមអាភៀននេះបានកើតមានឡើងក្រោយពីអាញាធរចិនបានធ្វើការបង្ក្រាបការជួញលោកអាភៀនព្រមទាំងបានរឹបអូសយកអាភៀនរាប់តោនរបស់អង់គ្លេសមកបំផ្លាញចោល
ដែលជាហេតុធ្វើឲ្យចក្រភពអង់គ្លេសផ្ទុះកំហឹងហើយលើកទ័ពរាប់ម៉ឺនអ្នកចូលមកឈ្លានពានប្រទេសចិនក្រោយពីបានវាយប្រយុទ្ធគ្នាអស់រយៈពេល2ឆ្នាំកងទ័ពចិនត្រូវទទួលបរាជ័យហើយរាជវង្សឆេងត្រូវបង្ខំចិត្តកាត់កោះហុងកុងទៅឲ្យចក្រភពអង់គ្លេសព្រមទាំងត្រូវបាក់កំពង់ផែសំខាន់សំខាន់ជាច្រើនកន្លែងឲ្យទៅអង់គ្លេសក៏ដូចជាប្រទេសលោកខាងលិចផ្សេងផ្សេងទៀតចូលធ្វើជំនួយដល់សេរីលើពីនេះទៅទៀតបុរាណទាំងអស់របស់លោកខាងលិចដែលរស់នៅក្នុងប្រទេសចិនលែងត្រូវស្ថិតនៅក្រោមច្បាប់ចិនទៀតហើយក៏ប៉ុន្តែត្រូវដាក់ឲ្យស្ថិតនៅក្រោមច្បាប់របស់លោកខាងលិចវិញនិយាយឲ្យចំចិនត្រូវបាត់បង់ស្ទើរតែទាំងស្រុងនៅអធិបតេយ្យភាពខាងនយោបាយពាណិជ្ជកម្មនិងនយោបាយការបរទេសរបស់ខ្លួននៅឆ្នាំ1895ចិនត្រូវបាត់បង់ទឹកដីកាន់តែច្រើនថែមទៀតក្រៅពីចាញ់សង្គ្រាមទល់នឹងជប៉ុនគឺសង្គ្រាមដណ្ដើមកាន់កាប់កូរ៉េនៅចន្លោះពីឆ្នាំ1894និងឆ្នាំ1895ក្រៅពីត្រូវដកខ្លួនចេញពីកូរ៉េចិនត្រូវបង្ខំចិត្តសងការខូចខាតដល់ជប៉ុនហើយត្រូវកាត់កោះតៃវ៉ាន់ព្រមទាំងដែនដីម៉ាន់ឈូរីមួយផ្នែកទៅឲ្យជប៉ុនជាអ្នកកាន់កាប់នៅឆ្នាំ1908រាជវង្សឆេងរបស់ចិនបានធ្លាក់ចុះកាន់តែដណ្ដាបរោគលេខដាក់គ្មានក្រោយពីព្រះមហាក្សត្រចាស់សោយទីបង្គត់ហើយរីបាឡាំងត្រូវធ្លាក់ទៅក្នុងដៃរាជាទីយាតដែលមានអាយុទើបតែ3ឆ្នាំគឺព្រះម្ចាស់ពូយីដែលនឹងត្រូវក្លាយទៅជាអធិរាជចុងក្រោយបង្អស់នៃអាណាចក្រចិនបរាជ័យជាបន្តបន្ទាប់នៅក្នុងសង្គ្រាមទល់នឹងបរទេសជាពិសេសបរាជ័យដ៏គួរឲ្យអាម៉ាស់ទល់នឹងជប៉ុនដែលកើតមកត្រឹមពេលនោះត្រូវបានគេចាត់ទុកថាជាគុំប្រទេសតូចមួយនោះបានធ្វើឲ្យប្រជាជនចិនកាន់តែច្រើននាំគ្នាផ្ទុះកំហឹងជាពិសេសគឺជនជាតិហានដែលជាជនជាតិភាគច្រើនយល់ថារាជវង្សឆេងរបស់ពួកម៉ាន់ជូគឺជាពួកក្បត់ជាតិលួចប្រទេសទៅឲ្យបរទេសអំពើបោកបោកជាច្រើនក៏បានចាប់ផ្ដើមផ្ទុះឡើងជាបន្តបន្ទាប់ដោយខ្លះជាក្រុមបះបោកប្រឆាំងនឹងជនបរទេសហើយខ្លះទៀតគឺជាចលនាបដិវត្តដែលមានគោលដៅផ្ដួលរំលំរាជវង្សឆេងក្នុងចំណោមនោះមានចលនាបដិវត្តដ៏ធំមួយដឹកនាំដោយសុនយ៉ាត់សេនសុនយ៉ាត់សេនមានដើមកំណើតមកពីខេត្តខ្មាំងតុងហើយទទួលឥទ្ធិពលនៃការអប់រំតាមបែបលោកខាងលិចសុនយ៉ាត់សេនបានចាក់ចេញពីប្រទេសចិនទៅរស់នៅនិងរៀនសូត្រនៅកោះហាវ៉ៃតាំងពីអាយុ13ឆ្នាំហើយក្រោយមកលោកបានផ្លាស់ខ្លួនទៅជាគ្រីស្ទបរិស័ទនិងបានទៅរៀនសូត្ររហូតបញ្ចប់ការសិក្សាថ្នាក់វិជ្ជាបណ្ឌិតក្នុងសាកលវិទ្យាល័យអង់គ្លេសមួយនៅកោះហុងកុងក៏ប៉ុន្តែសុនយ៉ាត់សេនមិនបានចាប់យកអាជីពជាគ្រូពេទ្យនោះទេដែលងាកទៅប្រឡូកចូលក្នុងចលនាបដិវត្តក្នុងគោលជំនឿមួយថាក្តីសង្ឃឹមតែមួយគត់នៃអនាគតចិនគឺផ្ដួលរំលំរាជវង្សឆេងហើយបង្កើតរបបសាធារណរដ្ឋមួយដែលប្រកាន់យកនូវរបៀបដឹកនាំបែបប្រជាធិបតេយ្យហើយធ្វើកំណែទម្រង់សេដ្ឋកិច្ចនិងបច្ចេកវិទ្យាដែលយកគំរូតាមប្រទេសលោកខាងលិចសុនយ៉ាត់សេនបានបង្កើតនូវទ្រឹស្ដីនយោបាយមួយថាដើម្បីអាចក្លាយទៅជាប្រទេសរុងរឿងមួយបានចិនត្រូវតែប្រកាន់យកនូវគោលការណ៍ធំធំចំនួន3គឺជាតិនិយមគោលគឺប្រទេសចិនសម្រាប់ជនជាតិចិនហើយមិនមែនសម្រាប់ជនបរទេសទី2គឺប្រជាធិបតេយ្យមានន័យថាប្រជាជនគឺជាម្ចាស់អំណាចនិងទី3គឺគោលការណ៍សង្គមនិយមគោលគឺសុខុមាលភាពរបស់ប្រជាជនជាចម្បងនៅក្នុងការធ្វើបដិវត្តប្រឆាំងរាជវង្សឆេងសុនយ៉ាត់សេនបានចំណាយពេលភាគច្រើនរស់នៅនិរទេសខ្លួននៅឯក្រៅប្រទេសជាពិសេសនៅប្រទេសជប៉ុនអង់គ្លេសនិងសហរដ្ឋអាមេរិកនៅខែតុលាឆ្នាំ1911នៅក្រុងវូឆាងក្រុមបដិវត្តមួយក្រុមដែលស្និទ្ធនឹងសុនយ៉ាត់សេនបាននាំគ្នាងើបឡើងបះបោរហូតវាដណ្ដើមកាន់កាប់ក្រុងវូឆាងបានទាំងមូលតំណាងស្ដីពីជោគជ័យរបស់ក្រុមបះបោនៅវូឆាងបានលេចឮទៅដល់តំបន់ផ្សេងផ្សេងទៀតហើយច្បាយស្រុកច្បាយខេត្តជាច្រើនផ្សេងទៀតក៏បាននាំគ្នាប្រកាសផ្ដាច់ខ្លួនឈប់ទទួលបញ្ជាពីព្រះមហាក្សត្រឆេងហើយក្នុងពេលជាមួយគ្នាកងទ័ពឆេងជាច្រើនបាននាំគ្នាផ្ដាច់ខ្លួនចុះចូលជាមួយនឹងក្រុមឧទានបដិវត្តស្ថិតនៅក្នុងស្ថានភាពដណ្ដើមបែបនេះព្រះមហាក្សត្រឆេងបានតែងតាំងអតីតមេតបដល់ល្បីឈ្មោះម្នាក់គឺវឿនស៊ីខាយឲ្យមកធ្វើជានាយករដ្ឋមន្ត្រីដើម្បីបង្ក្រាបក្រុមបះបោក៏ប៉ុន្តែក្រោយពីបានអំណាចក្នុងដៃហើយវឿនស៊ីខាយបែរជាទៅចរចាត្រូវរើគ្នាជាមួយនឹងក្រុមបដិវត្តរបស់សុនយ៉ាត់សេនដើម្បីបង្ខំឲ្យស្ដេចឆេងដាក់រាជរួចហើយបង្កើតទៅជារបបសាធារណរដ្ឋមួយឡើងនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1912ដោយវឿនស៊ីខាយខ្លួនឯងផ្ទាល់គឺជាអ្នកកាន់តំណែងជាប្រធានាធិបតីនៃសាធារណរដ្ឋថ្មីនេះនៅថ្ងៃទី1ខែមករាឆ្នាំ1912ក្រុមបដិវត្តដឹកនាំដោយសុនយ៉ាត់សេនបានប្រកាសជាផ្លូវការបង្កើតរបបសាធារណរដ្ឋមួយឡើងដែលមានសុនយ៉ាត់សេនជាប្រធានាធិបតីបណ្ដោះអាសន្នក៏ប៉ុន្តែនៅពេលនោះ
បដិវត្តរបស់សុនយ៉ាត់សេននឹងមិនតាន់បានទទួលជោគជ័យក្នុងការផ្ដួលរំលំរាជវង្សឆេងបានទាំងស្រុងនៅឡើយទេរហូតតដល់ខែកុម្ភៈឆ្នាំដដែលទើបរបបរាជានិយមចិនត្រូវដួលរំលំជាស្ថាពរក្រោយពីស្ដេចឆេងសុកចិត្តដារីកក្រោមការបង្ខិតបង្ខំរបស់យុនស៊ីខៃដែលជាអតីតមេតបនិងដែលនៅពីនោះជានាយករដ្ឋមន្ត្រីតែងតាំងដោយស្ដេចឆេងខ្លួនឯងផ្ទាល់ដោយសារតែយុនស៊ីខៃបានជួយជ្រោមជ្រែងក្រុមបដិវត្តក្នុងការផ្ដួលរំលំរាជវង
ដែលបានបានតែជាងពីខែប៉ុណ្ណោះក៏បានសុខចិត្តទុកដំណែងជាប្រធានាធិបតីនេះឲ្យទៅយុនស៊ីខៃជាអ្នកកាន់កាប់វិញយុនស៊ីខៃសម្បត្តិចូលកាន់ដំណែងជាប្រធានាធិបតីនៅថ្ងៃទី10ខែមីនាឆ្នាំ1993ហើយបានឡើងកាន់ដំណែងជាប្រធានាធិបតីពេញសិទ្ធិនៅថ្ងៃទី10ខែតុលាឆ្នាំ1999នៅក្នុងពេលបច្ចុប្បន្ននេះតៃវ៉ាន់ដែលមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋចិន ហើយដែលតាំងខ្លួនថាជារដ្ឋបន្តវេននៃរបបសាធារណរដ្ឋក្រោយបដិវត្តន៍ឆ្នាំ1991នៅតែចាត់ទុកស៊ុនយាត់សេនជាប្រធានាធិបតីទី1នៃសាធារណរដ្ឋចិនបើទោះបីជាលោកបានកាន់តំណែងត្រឹមតែជាប្រធានាធិបតីបណ្ដោះអាសន្នតរយៈពេលជាង2ខែក៏ដោយគណៈបកគូមីនតាំងដែលបានកាត់ឡើងដោយស៊ុនយាត់សេននៅតែជាគណៈបកកាន់អំណាចនៅតៃវ៉ាន់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះគូមីនតាំង ដែលមានន័យថាគណៈបកជានិយមចិនត្រូវបានបង្កើតឡើងជាផ្លូវការនៅថ្ងៃទី21ខែសីហាឆ្នាំ1993ដែលមានសុញ្ញាសេនជាស្ថាបនិកនិងជាប្រធានបកសុញ្ញាសេនមានចក្ខុវិស័យចង់ឲ្យគណៈបកគូមីនតាំងនេះជាកម្លាំងប្រឆាំងដ៏ធំមួយដើម្បីជាតុល្យភាពទប់ទល់ទៅនឹងអំណាចរបស់យុនស៊ីខៃដែលជាប្រធានាធិបតីហើយដែលធ្លាប់ជាមន្ត្រីជាន់ខ្ពស់នៃរាជវង្សឆិងនៅខែធ្នូឆ្នាំ1997 ការបោះឆ្នោតលើដំបូងបង្អស់នៅក្នុងប្រវត្តិសាស្ត្រជាង2000ឆ្នាំរបស់ចិនបើទោះបីជាមិនមានបទពិសោធន៍ខាងប្រជាធិបតេយ្យការបោះឆ្នោតសភានៅឆ្នាំ1993នោះបានប្រព្រឹត្តទៅដោយរលូនហើយគណៈបកគូមីនតាំងរបស់សុនយាត់សេនបានទទួលជោគជ័យយ៉ាងច្រើនរលូនលើគណៈបកណានាទាំងអស់ដែលជាគូប្រជែងដែលរាប់ទាំងគណៈបករបស់យុនស៊ីខៃផងក៏ប៉ុន្តែនៅក្រៅការទទួលជោគជ័យក្នុងការបោះឆ្នោតនេះ សុងជាវជិនមេដឹកនាំមួយរូបនៃគណៈបកគូមីនតាំងហើយដែលធម្មតាត្រូវឡើងធ្វើជានាយករដ្ឋមន្ត្រីនោះស្រាប់តែត្រូវបានគេតកបាញ់សម្លាប់នៅក្នុងពេលដែលលោកកំពុងរងចាំឡើងជារដ្ឋភ្លើងពីទីក្រុងសៀងហៃសម្ដៅមកវិញរដ្ឋសភានៅរដ្ឋធានីប៉េកាំងការសុជិតមេដឹកនាំគណៈបកគូមីនតាំងនេះក៏បានធ្វើឲ្យជំនួសត្រូវផ្ទុះឡើងរវាងក្រុមរបស់សុញ្ញាសេននិងក្រុមរបស់យុន នៅក្រៅពីសុងជាវជិនប្រតិបត្តិបានសម្លាប់ភៀតកោមន្ត្រីបានជារមមកឃើញនោះទេក៏ប៉ុន្តែជារមឃើញតម្រុយជាច្រើនបង្ហាញថាភៀតកោមានជាប់ពាក់ព័ន្ធទៅនឹងរដ្ឋាភិបាលរបស់យុនស៊ីខៃហើយក្រុមរបស់សុនយាត់សេនក៏បាននាំគ្រីសងសាយថាគឺយុនស៊ីខៃខ្លួនឯងផ្ទាល់ដែលជាអ្នកនៅពីខាងក្រោយការធ្វើគៀមនេះចំនួនរឿងក្រុមសុនយាត់សេននិងក្រុមយុនស៊ីខៃក៏បានផ្ទុះឡើងទៅជាចំនួនប្រដាប់អាវុធហើយក្រុមរបស់សុនយាត់សេនក
ដែលមានកម្លាំងប្រដាប់អាវុធទុនខ្សោយចលនាបដិវត្តន៍នេះត្រូវកងទ័ពរបស់យុនស៊ីខៃវិញបំបាក់ហើយសុនយ៉ាត់សេនក៏ត្រូវបង្ខំចិត្តរត់ភៀសខ្លួនទៅជ្រកកោននៅក្នុងប្រទេសជប៉ុនសាជាថ្មីម្ដងទៀតយុនស៊ីខៃវិញក្រោយពីបានយកជ័យជំនះលើក្រុមបដិវត្តន៍របស់សុនយ៉ាត់សេនក៏បានប្រមូលយកអំណាចរដ្ឋទាំងអស់មកក្តោបក្តាប់តែម្នាក់ឯង ហើយដោយសារតែមានកំណត់ចាក់ឫសតែនៅក្នុងរបៀបដឹកនាំតាមបែបរាជានិយមដែលជាបទពិសោធន៍ទូទៅបានពីពេលធ្វើជាមន្ត្រីក្នុងរាជវង្សឈិងយុនស៊ីខៃក៏បានបែកកំណត់ចង់បង្កើតទូជារបបរាជានិយមឡើងវិញនៅក្នុងកំណត់របស់យុនស៊ីខៃរបបសាធារណរដ្ឋគ្រាន់តែជាសម័យអន្តរកាលមួយដើម្បីកម្ចាត់ពួកម៉ាន់ជូចេញពីអំណាចតែប៉ុណ្ណោះឥឡូវនេះរាជវង្សឈិងរបស់ពួកម៉ាន់ជូត្រូវដួលរលំទៅហើយបដិវត្តន៍និងសម័យអន្តរកាលគួរតែត្រូវ
ហើយបួនឆ្នាំក្រោយបដិវត្តន៍ផ្ដួលរំលំរាជវង្សឈិញចិនក៏បានវិលត្រឡប់ទៅរករបបរាជានិយមបដិការដូចពីមុនវិញក៏ប៉ុន្តែផ្ទុយពីការកើតរបស់យួនស៊ីខៃមិនមានអ្នកណាម្នាក់គ្រប់គ្រងការបង្ការរបបរាជានិយមនេះឡើងវិញនោះទេក្រៅតែពីមន្ត្រីចំណិតចំណិតរបស់យួនស៊ីខៃក៏បានផ្ទុះឡើងហើយរីកដាលដាល់កាន់តែខ្លាំងឡើងមន្ត្រីដែលធ្លាប់តែគ្រប់គ្រងយួនស៊ីខៃពីមុនក៏ខ្លាចទៅជាក្រុមប្រឆាំងហើយ
នៅពេលនោះក្រុមជាតិនិយមគូមីនតាំងហើយរហូតដល់ថ្ងៃទី20ខែមីនាឆ្នាំ1946 នៅក្រៅមរណភាពរបស់យុនស៊ីខៃនៅឆ្នាំ1946កប៉ុន្តែបាទទោះបីជាយ៉ាងនេះក៏ដោយចិនបានគ្រប់គ្រងក្រុមសម្ព័ន្ធមិត្តអាមេរិកអង់គ្លេសនិងបារាំងដើម្បីច្បាំងទូនឹងអាល្លឺម៉ង់កម្មកកចិនប្រមាណជាតិ14ម្នាក់ត្រូវបានបញ្ជូនឲ្យទៅធ្វើការនៅអឺរ៉ុបដើម្បីជួយសម្ព័ន្ធមិត្តហើយក្រៅមកទៀតចិនបានប្រកាសសង្គ្រាមជាផ្លូវការទៅលើអាល្លឺម៉ង់និងអូទ្រីសហុងគ្រីនៅខែសីហាឆ្នាំ1946ដល់7នៅពេលនោះចិននៅ
វិញជាពិសេសគឺដែនដីដែលស្ថិតនៅក្រោមការកាន់កាប់របស់ឡំងក៏ប៉ុន្តែផ្ទុយស្រឡះពីការរំពឹងទុកនៅក្នុងពេលចុះសន្ធិសញ្ញាសន្តិភាពនៅវគ្គស្ដីបញ្ចប់សង្គ្រាមលោកលើកទី1បណ្ដាប្រទេសលោកខាងលិចដែលទទួលជោគជ័យបែរជាបានសម្រេចប្រគល់ដែនដីនៅប៉ែកខាងជើងប្រទេសចិនដែលធ្លាប់តែស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាល្លឺម៉ង់ឲ្យទៅជប៉ុនជាអ្នកកាន់កាប់ទៅវិញដោយសារតែជប៉ុនបានចូលរួមធ្វើសង្គ្រាមទល់នឹងអាល្លឺម៉ង់តាំងពីដើមទីគឺតាំងពីខែសីហាឆ្នាំ1914ទទួលបានដំណឹងនេះនិស្សិតចិនរាប់ពាន់នាក់បាននាំគ្នាចេញធ្វើបាតកម្មដើម្បីតវ៉ាប្រឆាំងនឹងសន្ធិសញ្ញាក្រុងវែកសៃហើយចលនានិស្សិតនេះក៏បានរៀបដាល់ទៅជាចលនាប្រឆាំងទៅនឹងចក្រពត្តិនិយមបរទេសផងនិងប្រឆាំងទៅនឹងផ្នែកគំនិតចាស់គម្រិលរបស់ចិនផងដែលគេយល់ថាគឺជាដើមហេតុនៃការធ្លាក់ចុះទុនខ្សោយរបស់ចិនទល់នឹងបរទេសចេញពីចលនាប្រឆាំងនេះហើយដែលជាឫសគល់នៃការចាប់កំណើតនៃចលនាកុម្មុយនីស្តចិនទង្វើរបស់ប្រទេសមហាអំណាចប្រជាធិបតេយ្យលោកខាងលិចដែលត្រូវបានប្រជាជនចិនចាត់ទុកថាជាការក្បត់មិត្តនេះគឺជាចំណុចរបត់ដ៏សំខាន់មួយនៅក្នុងប្រវត្តិសាស្ត្រចិនសម័យទំនើបហើយវាក៏ជារបត់ដ៏សំខាន់មួយដែរនៃចលនាបដិវត្តន៍របស់សុនយ៉ាត់សេនកាលពីមុនសុនយ៉ាត់សេនដែលទទួលការអប់រំនៅប្រទេសលោកខាងលិចតែងតែសំណឹងទៅមហាអំណាចប្រជាធិបតេយ្យលោកខាងលិចថាជាគំរូនឹងជាជំនួយដើម្បីនាំប្រទេសចិនឆ្ពោះទៅរកគំនងផ្លូវប្រជាធិបតេយ្យក៏ប៉ុន្តែនៅពេលនេះសុនយ៉ាត់សេនបានកំណត់ក្នុងចិត្តថាប្រទេសដែលជាបីដាប្រជាធិបតេយ្យអស់ទាំងនេះគិតតែពីផលប្រយោជន៍របស់ពួកគេនិងពីការកេងប្រវ័ញ្ចលើចិនតែប៉ុណ្ណោះដោយគ្មានចាប់អារម្មណ៍ទៅនឹងការនាំលទ្ធិប្រជាធិបតេយ្យមកឲ្យចិនអ្វីនោះទេព្រមពេលជាមួយនឹងការខកចិត្តជាមួយនឹងប្រទេសមហាអំណាចប្រជាធិបតេយ្យលោកខាងលិចជោគជ័យនៃបដិវត្តន៍បុលស៊ីវិកនៅរុស្ស៊ីក៏បានទាក់ទាញសុនយ៉ាត់សេនឲ្យងាកទៅរកពួកកុម្មុយនីស្តវិញម្ដងជាការពិតថាសុនយ៉ាត់សេនមិនគ្រប់គ្រងទាំងស្រុងនៅមនោគមវិជ្ជាកុម្មុយនីស្តម៉ាក់ស-លីនីននោះទេក៏ប៉ុន្តែមានចំណុចសំខាន់ពីរដែលតាក់ទាញឲ្យសុនយ៉ាត់សេនងាកទៅរកកុម្មុយនីស្តរុស្ស៊ីទី1សុនយ៉ាត់សេនសម្លឹងឃើញពីគំរូនៃប្រសិទ្ធភាពរបស់បដិវត្តន៍កុម្មុយនីស្តនៅក្នុងការដណ្ដើមអំណាចនិងពង្រឹងអំណាចនៅរុស្ស៊ីហើយទី2ទៀតគឺភាពស្មោះត្រង់និងភាពយុត្តិធម៌របស់រដ្ឋាភិបាលកុម្មុយនីស្តរុស្ស៊ីចំពោះចិនដែលបង្ហាញឲ្យឃើញតាមរយៈការស្ម័គ្រចិត្តលុបចោលដោយខ្លួនឯងនៅកិច្ចព្រមព្រៀងដែលស្ដេចសាររុស្ស៊ីធ្លាប់បានចុះជាមួយនឹងស្ដេចឈិងកាលពីសតវត្សទី19
ហើយដែលជាកិច្ចព្រមព្រៀងដែលមានភាពលំអៀងខ្លាំងទៅខារុស៊ីនៅឆ្នាំ 1920 សុនយាត់សេនក៏បានចាប់ផ្ដើមជួបពិភាក្សាជាមួយនឹងតំណាងបកគូមីនីស្សូវៀតហើយបកគូមីនីស្សូវៀតបានសន្យាជាមួយនឹងក្រុមបដិវត្តន៍សុនយាត់សេនថានឹងផ្ដល់ជំនួយយោធានិងផ្ដល់ទីប្រឹក្សានៅក្នុងការធ្វើបដិវត្តន៍ប្រសិនបើគណៈបកជានិយមគូមីនតាំងរបស់សុនយាត់សេនសុខចិត្តចងសម្ព័ន្ធភាពជាមួយនឹងបកគូមីនីស្សចិនដែលទើបនឹងបង្កើតថ្មី ដើម្បីរួមរំលឹកដំណំណាយពីពួកមេកន្ទ្រីចិនសំណើដែលត្រូវបានសុនយាត់សេននៃគណៈបកជានិយមគូមីនតាំងសុខចិត្តទទួលយកនៅឆ្នាំ1931ភ័យ3សុនយាត់សេនបានចាប់ផ្ដើមរៀបចំឡើងវិញនៅរចនាសម្ព័ន្ធនិងគោលនយោបាយរបស់គណៈបកគូមីនតាំងដោយដាក់តាមនីតិរបស់លីមីនគូស្មាជិកបកត្រូវតែគោរពឲ្យបានយ៉ាងខ្ជាប់ខ្ជួននៅវិន័យរបស់បកនិងអនុវត្តនៅអ្វីៗទាំងអស់ដែលសម្រេចដោយមេដឹកនាំបកលើពីនេះទៅទៀត គណៈបកគូមីនតាំងបានចាប់ដោយសហការខាងផ្នែកយោធាជាមួយនឹងបកគូមីនីស្តចិនដែលបានបង្កើតសាលាវឹកវើនីតិហានរួមគ្នាមួយនៅខេត្តខ្វាងតុងប៉ែកខាងត្បូងប្រទេសចិនដែលមានចាំងកាយជាជានាយកសាលាក៏ប៉ុន្តែជារឿយៗភាពតានតឹងតែងតែកើតមានឡើងនៅក្នុងទំនាក់ទំនងរវាងពួកគូមីនតាំងនិងពួកគូមីនីស្តចិនដែលសារទីពួកគូមីនីស្តប្រកាន់នៅជំហរតឹងរឹងបំផុតនៅក្នុងគោលដៅបង្កើតរដ្ឋគូមីនីស្តចិននិងការលុបបំបាត់វណ្ណៈសក្តិភូមិដែលមិនសន្
tay tư lưu cạp đàn đám ẩm nại vì phụ mê kinh triển là bị chiên tất bỏng rút bằng rút bởi tế chân ai khoai thì chiếc bởi tế mũi để mình ủ xa cảm chung lưu nâng kỳ. Có bản thái, bởi tốt bởi chiên mình phía tăng tăng tràn cả đảo xâm phó nằm phía bởi viên của mình tăng nâng phát của mình chế tay bọn tỏ thật thê từ mốc để xa thêm mình xuân nhật xin chứ chùm hồ xuân nhật xin đã chỉ ế xa rạ chung tụ tụ ba nâng kà cổ rụp các khoai tăng nâng không châm nằm nẹ chiên nâng dùng của mình tăng nên nâng không châm nằm bộ của mình tăng tại ở vầy vầy chắc đàm phái bộ khẳng nâng không châm bùi quan phòng bộ rời mà phải bám cáo vì xuân nhật xin tụ tụ mô rạ thiếp đo chung ngư mà hà rí hãy trang cài chiếc đã chỉ nhận dụng bài sát làm nội dung hai mình trụ trật của mình ít bằng lá một đất nhóm cây nạp bạc của mình tàng. Nếu bạn cần đạo cho nằm mùi quan phẩm bộ này mà phải bởi mối, trang cài chiếc bằng chấp đàm bởi tập bạc cả dù thiết trung truy thống, đòi bàn đàn đàm căn cấp tức đầy tìm mì kinh truyền trần mà đo mùi sẵn đại từ phút đưa rùm đồng ra tham phí báo nơi bề càng. Cực trầm cho nằm mùi quan phẩm bộ này mà phải bởi mối, cũng tâm rộng bảo trang cài chiếc mình cầm năng căn tài kháng đó vì đàn đàm căn cấp tức đầy chân ba mùi phải thống chứ bì xe cứ căn cấp bàn thị cổng nàn chính để chị ở đời rịt thân nhìn đi chứ bằng mình nên thị cổng xinh hái để chị thị cổng phân chế cảm đó xong khăn rộng bảo chân nếu bị đầy mực hương tha chục chì trong cõi căn tài khách chất chô màu đỏ nơi khá mì xa chân nằm mùi phòng phòng bộ rơi màu phải phòng bí chàng cây chiếc có sát tại bàn bạc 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 cá bó xâm án phụ cô mình ít để thoát tài chi xâm phòng nằm mất ảo trên phi cho là nà bạc đề vọt đầu chắc bắt đầu trên phi thị cổng xinh hãi đại nơi tí nút của cô mình rõ bỏ nét từ bàn cổng chàng khai chiếc chắc luôn nâng xâm lạp cháu nâng không hãy cảm mũi để cả ổ chung mùa thả cả xâm lạp rung kia nơi xinh hãi cứ nơi khai thị đạp bì thay mì xa cho nằm mùi phòng bùn nơi mọc hơi phòng bì và tòa mốc bởi tập bắt cả bó xâm át của cô mình ní từ bàn cổng rít trên phi thị cổng xinh hãi từ căn nằm ăn xinh xinh tiệt từ chi xa rốc mê đơn nồm xâm át chật bọn tàng nẹ còn trộn bắt cô mình đi chân bà mạng chiên xam sờ mờ nẹ tờ xa lạp nơi không chung lúc chung mùa nâng cổng trang khai chiếc cổng cô mình đi đầy rút bì xa lạp các bạn nông khí nghe rất chanh phí tì cổng tôi lại khuôn nâng bằng cao cho là nà to su nơi tàm tí chung là bạn bình chấm lại ai trang khai chiếc quên bạn bà các bằng cao ra thà phí bà xa thị đàn ả rạp mùi lá người chung nằm mùi phòng phòng bốn nơi mà phải bằng bấy đại dục tì cổng nàn chinh phô chìa rạp thế ní hào trang khai chiếc phụ tỏa cứ chì bỏ thí ní tập vật đấy nơi xa thị đàn ả rạp thầm ấy ní chặt phí chung nằm mùi phòng phòng bốn nơi mà phải bằng bấy đó chung nằm mùi phòng phòng bốn nơi xàm sở bấy xa thị đàn ả rạp chấn cọng cả đất nông bà trang khai chiếc bạn sẽ đang làm với nửa tập vật tài giả phiếp nâng bố rộn nạp phiếp tức đây rồi bỏ chấn hãy đánh đấy để thật nửa cọng cả trụ tra rồi bỏ rộn tế có tự bắn cắt bọn thói ở chất tiệm cân đa phòng đài mời dạng mình tiếp vì sao hồi xa cầm từng nửa rồi bỏ chấn cây cho phát đàm rít đột đảo hãy sẽ tự cách có score nửa cả áp phí vọt chứ phí xe nơi tâm tí cọng thông thông có phần tài sọc xoan tế phiếp nâng cả áp phí vọt ní bạn cắt mình lãng tay mô rì dạp phê khai phát vào nó chấn các bạn thử lựa chỗ từ không sân kìm xe vờ xa chỉ thay mà đoàn tiếp đại mà đoàn lúc cứ chỉ sân kìm được người ra thay vì bảo của mình tăng ra bảo chàng cả chiếc nâng cho là nạp bạc đại vật của mình đặt ngọc đầy mai xì tùng sân kìm xe vờ đại mình rí khô trên thị ca cặp xâm lạp của cô mình đã cầm chàng cả chiếc cặp với chân năm mùi phòng phòng bộ rồi mà phải phòng tìm chân năm mùi phòng phòng bộ rồi mà phải phòng bầy
ក្រុមជាតិនិយមគូមីនតាំងដឹកនាំដោយចាញ់ខៃឈៀងបានវិបង្រ្កាមពួកមីកន្ទ្រីងចិនបង្រួបបង្រួមទឹកដីហើយបង្កើតជារដ្ឋាភិបាលសាធារណរដ្ឋមួយឡើងដែលមានរដ្ឋធានីនៅទីក្រុងណានជីងក្រុមការដឹកនាំរបស់ចាញ់ខៃឈៀងសាធារណរដ្ឋចិនបានស្ដារឡើងវិញនៅអធិបតេយ្យភាពកាត់បន្ថយទឹកដីដែលស្ថិតនៅក្រោមការកាន់កាប់បរទេសព្រមទាំងបានអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈវិស័យឧស្សាហកម្មទំនើបក៏ប៉ុន្តែការរីចម្រើនទា
ប្រជាកសិករចិនដែលមានចំនួនភាគច្រើនលើសលប់នៅតែបន្តរស់នៅក្នុងភាពក្រីក្រដដែលគឺនៅតាមទីជនបទក្រីក្រនោះហើយដែលចលនាកុម្មុយនីស្តបានតាក់ទាញការគ្រប់គ្រងពីប្រជាកសិករដើម្បីធ្វើការតស៊ូប្រឆាំងនឹងរដ្ឋាភិបាលនៅនានជីងពួកកុម្មុយនីស្តបាននាំគ្នារត់ចេញពីទីក្រុងដើម្បីគេចចេញពីការកាប់សម្លាប់ពីសំណាក់ក្រុមចាងខែឈៀកកាលពីឆ្នាំ1930បានបង្កើតជាចលនាតស៊ូនៅតាមទីជនបទ ហើយបានបង្កើតឡើងវិញនៅរចនាសម្ព័ន្ធបកកុម្មុយនីស្តនិងកងទ័ពបដិវត្តន៍ដោយយកគំរូតាមចលនាកុម្មុយនីស្តលេនីននៅរុស្ស៊ីក៏ប៉ុន្តែបាននិយាយពីទស្សនវិជ្ជានយោបាយនិងយុទ្ធសាស្ត្រតបវិញចលនាកុម្មុយនីស្តចិនបានដើរមួយជំហានហួសចលនាកុម្មុយនីស្តលេនីនម៉ាក់សេតុងបានសិក្សាពីយុទ្ធសាស្ត្រសង្គ្រាមរបស់អ្នកប្រាជ្ញបុរាណចិនស៊ុនហ្សូហើយនឹងចូលចិត្តអានរឿងនគរទាំងបីឬសាមគុកបានរៀបចំយុទ្ធសាស្ត្រសង្គ
ហើយអាចឲ្យកងឧទ្ទានដែលមានកម្លាំងខ្សោយយកឈ្នះលោកកងតបជាតិដែលមានកម្លាំងខ្លាំងក្លាជាងគោលការណ៍គ្រឹះនៃយុទ្ធសាស្ត្រតបប្រេងនេះត្រូវបានម៉ៅសេតុងបង្កើតជាពាក្យស្លោកឲ្យកងតបកុម្មុយនីស្តចិនយកទៅទន្ទឹងយ៉ាងចាំរត់មាត់គឺសត្រូវវិញលោកយើងដកថយសត្រូវសម្រាក់យើងរំខានសត្រូវនួយហត់យើងនីបកសត្រូវដកយើងដេញតាមយុទ្ធសាស្ត្រតបប្រេងរួមជាមួយនឹងការបំពាក់បំពន់មនុស្សគុំវិជានយោបាយ បានធ្វើឲ្យកងទ័ពកុម្មុយនីស្តចិនអាចទប់ទល់ទៅនឹងការវាយលុកជាច្រើនលើច្រើនសារពីសំណាក់កងទ័ពរបស់ចាងកៃឈិកដែលមានចំនួនយ៉ាងច្រើនលើសលប់និងមានសកម្មភាពទំនើបទំនើបហើយភាពវៃឆ្លាតខាងយុទ្ធសាស្ត្រតបនេះបានធ្វើឲ្យម៉ៅសេតុងត្រូវបានគេគោរពកោតខ្លាចហើយបានខ្លាចទៅជាប្រមុខដឹកនាំបក្សកុម្មុយនីស្តចិននៅឆ្នាំ1953នៅឆ្នាំ1953នោះ ក្រុមឧទានកុម្មុយនីស្តម៉ៅសេតុងបាននាំគ្នាទៅតាមមូលដ្ឋានធំរបស់ខ្លួននៅប៉ៃទីយ៉ូប្រទេសម្យ៉ាងគឺដើម្បីកិច្ចចេញឲ្យឆ្ងាយពីណានជីងដែលជាមូលដ្ឋានរបស់កងទ័ពចាញ់កែជាផងនិងម្យ៉ាងទៀតដើម្បីចូលមកនៅក្បែរតំបន់ម៉ាន់ជូរីដែលទើបនឹងត្រូវបានជប៉ុនឈ្លានពានចូលកាន់កាប់កាលពីប៉ុន្មានឆ្នាំមុនឆ្នាំ1930ដោយឆ្លៀតក្នុងពេលដែលចិនមានសង្គ្រាមផ្ទៃក្នុងហើយមិនទាន់អាចបង្រួបបង្រួមទ
đầy bàn phênh lên là nói. Chỉ bốn bàn bằng càng cả khiên phí là nằm căn cắt tức đầy chấn. Đào chỗ căn cắt nằm bàn Manchuri nơi trong năm 1931 nâng đám năm 1932. Nằm bàn Manchuri đã thân nước hàng trường nâng căn cắt thì còn bề cắn cứ chia tất đầy cầm ná rồi bảo phụ Manchu nơi đầy chế bóng chính. Hai chị đang đầy xâm bộ tạo đào thân thiên thông mà chết chỉ vì xe cứ bây chứ chung thầm mò nâng bình. អំពើឈ្លានពានរបស់ជប៉ុនទៅលើចិននៅពេលនោះមិនត្រូវបានសហគមន៍អន្តរជាតិយកចិត្តទុកដាក់ប៉ុន្មានទេដោយសារតែនៅពេលនោះសហរដ្ឋអាមេរិកនិងប្រទេសនៅអឺរ៉ុបកំពុងតែវក់វីនឹងបញ្ហាសេដ្ឋកិច្ចនៅក្នុងប្រទេសខ្លួនឯងបញ្ហាសេដ្ឋកិច្ចដែលបង្កឡើងដោយវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ1990បានត្រឹមតែថ្កោលទោសអំពើឈ្លានពានរបស់ជប៉ុនទៅលើចិន ក៏ប៉ុន្តែក៏មិនបានចាត់វិធានការអ្វីមួយទៅលើជប៉ុននោះដែរផ្ទុយទៅវិញគឺជប៉ុនបានប្រកាសដកខ្លួនចេញពីសមាជិករបស់សង្គមប្រជាជាតិដើម្បីជាការតបវ៉ាប្រឆាំងទៅនឹងការដែលអង្គការនេះថ្កោលទោសអំពើឈ្លានពានរបស់ជប៉ុនទៅលើប្រទេសចិនការមិនសូវអើពើពីសហគមន៍អន្តរជាតិនេះគឺជារឿងមួយក៏ប៉ុន្តែនៅក្នុងប្រទេសចិនខ្លួនឯងវិញរដ្ឋាភិបាលរបស់លោកចាងខៃឈិកក៏មិនសូវជារឿងវិរវល់នឹងរឿងជប៉ុនឈ្លានពានប៉ុន្មានដែរ
ចាងកៃជិកតែងតែធ្វើការប្រៀបធៀបថាការឈ្លានពានរបស់ជប៉ុនវាគឺជាជំងឺសាសនាដែរចំណែកឯចលនាកុម្មុយនីសវាគឺជាជំងឺបេះដូងរបស់ចិនដូច្នេះចិនត្រូវតែកម្ចាត់ពួកកុម្មុយនីសឲ្យអស់ជាមុនសិនចាំងាកមកទប់ទល់នឹងជប៉ុនជាក្រោយក៏ប៉ុន្តែការប្រកាន់នៅអេរយាបតដែរនេះ បានធ្វើឲ្យចាងកៃជិកត្រូវប្រជាជនចិនចាត់ទុកថាជាមេដឹកនាំទុនជ្រាយហើយសុខចិត្តលួចទឹកដីឲ្យបរទេសដើម្បីរក្សាអំណាចផ្ទាល់ខ្លួនឯង
ប្រជាប្រិយភាពរបស់ចាងខៃឈៀកក៏ត្រូវធ្លាក់ចុះជាលំដាប់ចំណែកឯពួកកុម្មុយនីស្វិញដែលប្រកាន់នយោបាយប្រឆាំងនឹងជប៉ុនជាអធិភាពបានទទួលនូវការគ្រប់គ្រងពីប្រជាជនចិនកាន់តែច្រើនឡើងច្រើនឡើងនៅខែធ្នូឆ្នាំ1961នៅពេលចុះទៅបំពេញទស្សនកិច្ចនៅតាមខេត្តចាងខៃឈៀកត្រូវបានមេតំណាក់ចាប់ចម្រិតយកទៅឃុំឃាំង ហើយបង្ខំឲ្យចោះកិច្ចព្រមព្រៀងជាមួយម៉ៅសេតុងដើម្បីផ្អាកការវិប្រយុទ្ធគ្នាជាម្ដងអាសន្នហើយរួមដៃគ្នាទប់ទល់ទៅនឹងការឈ្លានពានរបស់ជប៉ុនក្រោយពីជាប់ឃុំអរិយាពេល 2 សប្ដាហ៍ចាងខៃឈៀកត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយក្រោយពីបានវិលត្រឡប់ទៅដល់ណានជីងលោកក៏បានប្រកាសបញ្ចប់សង្គ្រាមស៊ីវិលជាមួយនឹងពួកកុម្មុយនីស្តឃើញបែបនេះជប៉ុនមានការបារម្ភខ្លាចចិនរួមគ្នាពិបាកនឹងយាយកក៏ចាប់
ចាងកែជិកនិងរដ្ឋាភិបាលសាធារណរដ្ឋចិនក៏បានបង្ខំចិត្តបោះបង់ក្រុងណានជីងចោលហើយរត់ទៅបង្កើតរដ្ឋធានីបណ្ដោះអាសន្នមួយនៅទីក្រុងឈុងឈិងក្នុងខេត្តស៊ីឈួនគឺនៅតំបន់ប៉ែកខាងលិចប្រទេសក្នុងពេលជាមួយគ្នាកងទ័ពរបស់ចាងកែជិកជាពិសេសទ័ពអាកាសបានធ្វើការវាយឆ្មក់ទៅលើទីហានជប៉ុននិងបីព្យាយាមរារាំងដំណើររបស់ពួកគេកុំឲ្យវាទីទៅប៉ែកខាងលិចប្រទេស ទីហានជប៉ុនដែលកាន់កាប់ប្រទេសចិនបានប្រកាន់យកនយោបាយមួយគឺថានៅទីណាដែលពួកគេទៅដល់អ្នកដែលសុខចិត្តចោះចាញ់នឹងត្រូវលើកលែងឯអ្នកដែលរឹងរូសនឹងត្រូវសម្លាប់ចោលមិនថាជាទីហានឬក៏ស៊ីវិលនោះទេហើយនេះគឺជាអ្វីដែលបានកើតឡើងនៅចុងឆ្នាំ1973នៅពេលដែលទីហានជប៉ុនចូលទៅដល់ក្រុងណានជីងក្នុងរយៈពេលប្រមាណជា1ខែកន្លះ ទីហានជប៉ុនបានធ្វើការរំលោភនិងកាប់សម្លាប់ប្រជាជនស៊ីវិលចិនប្រមាណពី10,000ទៅ30,000នាក់នៅក្នុងហេតុការណ៍មួយដែលត្រូវបានគេស្គាល់ជាទូទៅថាការសម្លាប់រង្គៀលនៅណានជីងការសម្លាប់រង្គៀលដែលចិននៅតែបន្តធ្វើការរំលឹកខួបជារៀងរាល់ឆ្នាំរហូតមកទល់នឹងពេលបច្ចុប្បន្នហើយការពិភាក្សាថ្មីៗនេះរដ្ឋាភិបាលចិនទើបបានស្នើសុំឲ្យអង្គការយូនីស្កូបញ្ចូលហេតុការណ៍នៅណានជីងនេះទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោក នៅឆ្នាំ1939នៅពេលដែលសង្គ្រាមលោកលើកទី2ចាប់ផ្ដើមផ្ទុះឡើងប្រទេសចិនត្រូវបានបែងចែកជា3ផ្នែកគឺមួយផ្នែកខាងកើតស្ថិតក្រោមការកាន់កាប់របស់ជប៉ុនខាងលិចនិងខាងត្បូងស្ថិតក្រោមការកាន់កាប់របស់កងទ័ពចាំងខៃឈិកចំណែកពួកកុម្មុយនីស្តវិញគ្រប់គ្រងតំបន់តូចមួយនៅប៉ែកទីយ៉ងជាផ្លូវការរដ្ឋាភិបាលសាធារណរដ្ឋរបស់ចាំងខៃឈិកនិងកងអធិបតេយ្យកុម្មុយនីស្តរបស់ម៉ៅសេទុងគឺជាសម្ព័ន្ធមិត្តនឹងគ
ានតែនៅលើក្រដាស់តែរាជធានីមានដើមកំណើតនៅក្នុងប្រទេសអ៊ូទ្រីសក៏ប៉ុន្តែបានមករស់នៅក្នុងទីក្រុងមួយនេះប្រទេសអាល្លឺម៉ង់តាំងពីអាយុ24ឆ្នាំនៅឆ្នាំ1914នៅពេលដែលសង្គ្រាមលោកលើកទី1ចាប់ផ្ដើមផ្ទុះឡើងហ៊ីតឡែរដែលមានសញ្ជាតិអ៊ូទ្រីសបានស្ម័គ្រចិត្តចូលបម្រើក្នុងជួរកងទ័ពអាល្លឺម៉ង់ដែលមានទូនីតិជាអ្នកនាំសាររវាងបញ្ជាការដ្ឋាននិងសមរភូមិមកក៏ប៉ុន្តែនៅទីនោះហ៊ីតឡែរបានចំណាយពេលនៅបញ្ជាការដ្ឋាននិងនៅក្នុងមន្ទីរពេទ្យច្រើនជាងនៅសមរភូមិគឺនៅក្នុងពេលកំពុងសម្រាប់ជាបារបួសនៅក្នុងមន្ទីរពេទ្យដែលហ៊ីតឡែរទទួលដំណឹងអំពីបរាជ័យរបស់អាល្លឺម៉ង់នៅក្នុងសង្គ្រាមលោកលើកទី1នៅខែវិច្ឆិកាឆ្នាំ1918ដំណឹងដែលធ្វើឲ្យហ៊ីតឡែរមានការភ្ញាក់ផ្អើលផងរន្ធត់ចិត្តផងនិងពោពេញទៅដោយកំហឹងផងពីព្រោះហ៊ីតឡែរជឿថាបរាជ័យរបស់អាល្លឺម៉ង់វាគឺជាបរាជ័យខាងផ្នែកនយោបាយហើយមិនមែនជាបរាជ័យខាងផ្នែកយោធានោះទេហ៊ីតឡែរក៏ដូចជាអ្នកជាតិនិយមអាល្លឺម៉ង់ផ្សេងទៀតដែរប្រកាន់នូវជំនឿក្នុងចិត្តមួយថាទាហានអាល្លឺម៉ង់នៅសមរភូមិមិនចាញ់ប្រៀបគូសត្រូវនោះទេក៏ប៉ុន្តែគឺមេដឹកនាំរដ្ឋាភិបាលអាល្លឺម៉ង់ដែលជាអ្នកបានប្រកាសចោះចាញ់សង្គ្រាមទៅវិញដែលជាហេតុធ្វើឲ្យប្រជាជាតិអាល្លឺម៉ង់ទាំងមូលត្រូវទទួលរងនូវភាពអាម៉ាស់ព្រមទាំងត្រូវគូសត្រូវសង្កត់កតាមរយៈការដាក់លក្ខខណ្ឌយ៉ាងធ្ងន់ធ្ងរនិងដោយអយុត្តិធម៌នៅក្នុងពេលចុះសន្ធិសញ្ញាសន្តិភាពនៅវ្យាខ្សៃនៅថ្ងៃទី28ខែមិថុនាឆ្នាំ1919កំហឹងនិងភាពអាម៉ាស់នេះហើយដែលត្រូវបានហ៊ីតឡែរយកមកធ្វើជាឧបករណ៍នយោបាយដើម្បីឡើងកាន់អំណាចនៅប្រមាណឆ្នាំក្រោយមកនៅក្រៅសង្គ្រាមលោកលើកទី1ហ៊ីតឡែរដែលមិនមែនជាអ្នកទទួលបានការរៀនសូត្រជ្រៅជ្រះនោះបានបន្តការងារនៅក្នុងជួរកងទ័ពអាល្លឺម៉ង់តទៅទៀតដោយត្រូវបានគេចាត់ឲ្យតាមឃ្លាំមើលសកម្មភាពរបស់សមាជិកគណៈបកពលករអាល្លឺម៉ង់ដែលជាគណៈបកឆ្វេងនិយមជ្រុលក៏ប៉ុន្តែនៅក្នុងពេលកំពុងឃ្លាំមើលសកម្មភាពរបស់គណៈបកនេះ
ហ៊ីតឡែរក៏ស្រាប់តែចាប់ផ្ដើមជាប់ចិត្តនឹងគោលនយោបាយបែបជាតិនិយមរបស់ពួកគេហើយក៏បានចូលជាសមាជិកគណៈបកពលករអាល្លឺម៉ង់នៅឆ្នាំ 1919 បន្តិចម្ដងៗ នៅខែកក្កដាឆ្នាំ1961ត្រឹមតែ2ឆ្នាំប៉ុណ្ណោះក្រោយពីបានចូលជាសមាជិកគណៈបកពលករអាល្លឺម៉ង់ហ៊ីតឡែរក៏ស្រាប់តែត្រូវបានគេតែងតាំងជាប្រធានបកដែលហ៊ីតឡែរបានប្តូរឈ្មោះទៅជាគណៈបកសង្គមជាតិនិយមហើយដែលត្រូវបានគេស្គាល់ជាទូទៅថាគណៈបកណាហ្ស៊ី នៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1923ហ៊ីតឡែរបានរៀបចំចលនាបះបោមួយឡើងនៅក្នុងទីក្រុងមីនិកក្នុងគោលដៅគឺរំលំរដ្ឋាភិបាលអាល្លឺម៉ង់ក៏ប៉ុន្តែចលនាបះបោនេះត្រូវទទួលបរាជ័យគណៈបកណាហ្ស៊ីត្រូវបានអាជ្ញាធរហាមឃាត់លែងឲ្យធ្វើសកម្មភាពចំណែកហ៊ីតឡែរវិញត្រូវបានអាជ្ញាធរចាប់ខ្លួននិងកាត់ទោសដាក់ពន្ធនាគាររយៈពេល5ឆ្នាំពីបទក្បត់ជាតិក៏ប៉ុន្តែហ៊ីតឡែរជាប់ក្នុងពន្ធនាគារត
ហ៊ីតឡឺបានស្នើទៅអាជ្ញាធរអាល្លឺម៉ង់ដើម្បីសុំបើកគណៈបកណាស៊ីឡើងវិញដោយសន្យាថានឹងគោរពច្បាប់និងស្ថាប័នរដ្ឋហើយថាគណៈបកណាស៊ីនឹងធ្វើរាល់សកម្មភាពតស៊ូរបស់ខ្លួនដោយសន្តិវិធីនៅក្នុងតែក្របខណ្ឌនៃដំណើរការប្រជាធិបតេយ្យតែប៉ុណ្ណោះប្រធានាធិបតីអាល្លឺម៉ង់បានយល់ព្រមទៅតាមសំណើគឺឲ្យគណៈបកណាស៊ីបើកធ្វើសកម្មភាពនយោបាយរបស់ខ្លួនឡើងវិញ ក៏ប៉ុន្តែបានដាក់បំរាមមិនអស់ហ៊ីតឡឺចេញមកធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈណាមួយទាំងអស់ក៏ប៉ុន្តែបើទោះបីជាត្រូវអាជ្ញាធរហាមឃាត់មិនអោយធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈក៏ដោយហ៊ីតឡឺនៅតែអាចធ្វើកັບផ្សព្វផ្សាយគំនិតនយោបាយរបស់ខ្លួនយ៉ាងទូលំទូលាយបានដែរជាពិសេសគឺតាមរយៈការចេញផ្សាយសិភើមួយដែលមានចំណងជើងជាភាសាអាល្លឺម៉ង់ថា Mein Kampf ដែលគេអាចប្រើប្រាស់ជាភាសាខ្មែរថាការតស៊ូ
ានក្បាលមុននឹងក្លាយទៅជាសិភើគោលនៃនយោបាយរបស់របបណាស៊ីអាឡឺម៉ង់ក្រោមការដឹកនាំរបស់ហ៊ីតឡែរនៅចន្លោះពីឆ្នាំ1933ដល់ឆ្នាំ1945នៅក្នុងសិភើនេះហ៊ីតឡែរបានសរសេររៀបរាប់អំពីប្រវត្តិផ្ទាល់ខ្លួនផងនិងអំពីមនោគមវិជ្ជានយោបាយដើម្បីនាំមកនូវការផ្លាស់ប្ដូរប្រជាជាតិអាឡឺម៉ង់ផងយោងតាមគោលគំនិតរបស់ហ៊ីតឡែរប្រជាជាតិអាឡឺម៉ង់ត្រូវតែបង្កើតឡើងដោយឈលលើមូលដ្ឋានជាតិសាសន៍ជាធំការបង្កើតប្រជាជាតិអាឡឺម៉ង់ដោយឈលលើមូលដ្ឋានជាតិសាសន៍ទៅតាមគំនិតរបស់ហ៊ីតឡែរនេះមានន័យពីរយ៉ាងទី1គឺមានន័យថាប្រជាជាតិអាឡឺម៉ង់ទុកសម្រាប់តែជាតិសាសន៍អាឡឺម៉ង់តែប៉ុណ្ណោះចំណែកឯជាតិសាសន៍ផ្សេងទៀតត្រូវតែកម្ចាត់ចោលដើម្បីបន្សុទ្ធជាតិសាសន៍អាឡឺម៉ង់គំនិតបន្សុទ្ធជាតិសាសន៍នេះហើយដែលជាដើមហេតុមួយដែលនាំឲ្យមានការសម្លាប់រង្គាលជនជាតិជ្វីសនៅអាឡឺម៉ង់នៅលើតាមបណ្ដាប្រទេសថិតក្រោមការកាន់កាប់របស់ហ៊ីតឡែរនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ហើយប្រសិនបើនៅពេលនោះហ៊ីតឡែរជាអ្នកឈ្នះសង្គ្រាមលោកលើកទី2វិញប្រហែលមិនមែនមានតែជនជាតិជ្វីសមួយទេដែលត្រូវទទួលរងការសម្លាប់រង្គាលផ្ដាច់ពូជការបង្កើតប្រជាជាតិអាឡឺម៉ង់ដោយឈលលើមូលដ្ឋានជាតិសាសន៍ទៅតាមគំនិតរបស់ហ៊ីតឡែរមានន័យយ៉ាងទៀតថាព្រំដែនរបស់ប្រទេសអាឡឺម៉ង់នឹងមិនត្រូវកំណត់ទៅតាមលក្ខណៈភូមិសាស្ត្រនោះទេក៏ប៉ុន្តែត្រូវកំណត់ទៅតាមលក្ខណៈជាតិសាសន៍ឬអាចនិយាយបានយ៉ាងទៀតថានៅទីណាក៏ដោយឲ្យតែមានជាតិសាសន៍អាឡឺម៉ង់រស់នៅទីនោះត្រូវតែជាទឹកដីរបស់អាឡឺម៉ង់ដោយឈលលើគោលគំនិតនេះហើយដែលហ៊ីតឡែរបានចូលឈ្លានពានតំបន់ដែលមានប្រជាជនដើមកំណត់អាឡឺម៉ង់រស់នៅក្នុងប្រទេសឆេកូស្លូវ៉ាគីនិងប៉ូឡូញហើយដែលជាឈ្នួនដុតបញ្ឆេះសង្គ្រាមលោកលើកទី2នៅឆ្នាំ1939